ត្រូវចាំថារាល់ជំហានទៅមុខមិនថាតូចប៉ុណ្ណាក៏ដោយគឺនឹងរីកចម្រើនបន្តដំណើរទៅមុខផ្ដោតអារម្មណ៍ជឿជាក់លើខ្លួនឯងអ្នកមានសមត្ថភាពសម្រេចបានជាច្រើនជាងអ្វីដែលអ្នកដឹងបើហត់ខ្លាំងអោបរាងកាយខ្លួនឯងខ្ញុំទទួលបានអារម្មណ៍ថាមានកម្លាំងដឹងដោយចង្វាក់បេះដូងខ្ញុំយល់ពីចំណងចំណោទចិត្តនិងមានភាពក្លាហានដើម្បីក្រោកឡើងប្រឈមជាមួយនឹងឧបសគ្គណាមួយខ្ញុំចាប់ផ្ដើមជឿជាក់លើការធ្វើដំណើររបស់ខ្ញុំហើយសង្ឃឹមថាបេះដូងរបស់ខ្ញុំមួយនេះនឹងប្រាប់ផ្លូវដ៏ល្អសម្រាប់ខ្ញុំភាពសោកសៅប្រកបដោយវាធ្ងន់ខ្ញុំសង្ឃឹមថាវាមិននៅជាមួយខ្ញុំរហូតនោះទេខ្ញុំអនុញ្ញាតខ្លួនឯងមានអារម្មណ៍សោកសៅប៉ុន្តែមិនឲ្យវាកំណត់ខ្ញុំនោះទេទឹកភ្នែកដែលស្រក់ចុះបង្ហាញពីភាពសះស្បើយរងចាំថ្ងៃរះម្ដងទៀតខ្ញុំនឹងរកឃើញកម្លាំងសាជាថ្មីបើហត់ក៏សម្រាកសិនទៅតែកុំសម្រាកយូរពេកបើដឹងថាផ្លូវមួយនេះនឹងដួលគ្មានអ្នកណាចង់ដើរទេការដើរមានចំពោះថ្មខ្លះជារឿងធម្មតាទៅហើយ